Bạnសួស្តីអ្នកនាងសូមស្វាគមន៍ការចូលមកកាន់ខ្សែវីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំធ្វើវីដេអូថ្មីមួយមកបង្ហាញអ្នកនាងទាក់ទងនឹងរបៀបនៃការឆែកមើលតើ Telegram របស់យើងមានអ្នកណាលួចចូលប្រើដែរឬទេអញ្ចឹងយើងទៅមើលទាំងអស់គ្នាឥឡូវយើងចូលទៅ Telegram របស់យើងមកយើងឆែកមើលថាតើមាន device ណាប្លែកដែលចូលមើល Telegram របស់យើងហើយយើងអាចការពារសុវត្ថិភាពអូខេចឹងយើងចូលសញ្ញា3 tray នេះតបទីអ្នកទាំងអស់គ្នាចូលទៅរកពាក្យថា setting ហើយអ្នកទាំងអស់គ្នា scroll មករកពាក្យថា device ដែលមានរូបសញ្ញាដូចជា computer នេះអ្នកទាំងអស់គ្នាណាខ្ញុំ computer laptop អូខេអ្នកទាំងអស់គ្នាចូលមើលកន្លែងនេះអ្នកទាំងអស់គ្នាប្រកាសជាឃើញកន្លែងនេះ Telegram desktop នៅលើ Windows PC យើងអាចមើលឈ្មោះទូរស័ព្ទដែលយើង login ប្រើមាន PC 64 bit Windows 10អូខេមាន Telegram Android Huawei Y10 Prime ទូរស័ព្ទដៃរបស់ខ្ញុំចេញឆ្នាំ2018អូខេមួយទៀតនោះគឺ KA Camphone SE អាហ្នឹងជាប្រភេទទូរស័ព្ទរបស់ខ្ញុំមួយទៀតតូចអូខេអញ្ចឹងវាមាន3 device ដែល login ប្រើសម្រាប់ Telegram របស់ខ្ញុំអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាមាន device ណាប្លែកអ្នកទាំងអស់គ្នាគិតថាវាមិនមែនជា device របស់យើងអ្នកទាំងអស់គ្នាអាចចុចលើវាមកហើយអ្នកទាំងអស់គ្នាអាចចុចលើ terminate នេះអូខេអញ្ចឹងសម្រាប់ខ្ញុំអត់មានទេគឺ device ទាំងអស់ហ្នឹងគឺខ្ញុំជាអ្នក login ប្រើខ្លួនឯងអូខេឬក៏មួយទៀតអ្នកទាំងអស់គ្នាអាចចុចនេះ terminate all other sessionបើសិនបើមាន device ច្រើនអញ្ចឹងអ្នកនរគ្នាខ្ជិលចុចម្ដងមួយចុច terminate ម្ដងមួយអ្នកនរគ្នាអាចចុចខាងលើអាលឿងនេះអាក្រហមនេះអ្នកនរគ្នាចុចលើហ្នឹងមកនោះវានឹងឲ្យយើងคลิกទៅទាំងអស់អូខេអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងឧស្សាហ៍ឆែកមើលតើ Telegram របស់យើងមាន hacker ចូលប្រើដែរឬទេអូខេដើម្បីការពារសុវត្ថិភាពយើងត្រូវឆែកមើលឲ្យរៀងរាល់មួយអាទិត្យម្ដងទៅដើម្បីដឹងថាតើមាន hacker ចូលលួចប្រើរបស់យើងអត់អូខេដើម្បីយើងចុច terminate ដើម្បីការពារទូរស័ព្ទដៃការពារ Telegram របស់យើងកុំឲ្យមានការ hacker អូខេអញ្ចឹងយើង back មកវិញអ្នកនរគ្នាអាចសាកល្បងបានជួបវីដេអូនេះហើយសង្ឃឹមថាអ្នកនរគ្នានឹងយល់ទាក់ទងនឹងរបៀបនៃការឆែកមើល Telegram របស់យើងមានអ្នកណាចូលប្រើដែរឬទេអូខេអញ្ចឹងអរគុណបាយបាយជួបគ្នានៅខ្សែវីដេអូក្រោយៗ